ទៅសូមអនុមោទនាទីអនុមោទការរកផ្លែប្រកេតដល់ប្រសាទអង្គសាដល់ព្រះមេនិសូមអនុមោទនាយាបាទផ្លែមាយោហើយប្រសាទនេះ25ម៉ោងយល់ទេអនុមោទyeah
Yeah, I put all my time and work.